Sony Xperia 10 II Mark ទូរស័ព្ទដៃកម្រិតបង្គួរថ្មីរបស់ក្រុមហ៊ុន Sony ដែលមានរូបរាងស្រដៀងនឹង Xperia 1 II Mark ប៉ុន្តែកញ្ចប់តម្លៃនិងកម្លាំងម៉ាស៊ីនខាងក្នុងគឺខុសប្លែកគ្នាបន្តិចបន្តួចសួស្តីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍សាជាថ្មីមកកាន់ Channel ព័ត៌មានវិទ្យារបស់ខ្ញុំបាទ អញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូន sister ទាំងអស់គ្នាពិសេសតាមដាននឹងគ្រប់គ្រងនៅព័ត៌មានបច្ចេកវិទ្យាទាំងអស់គ្នាជាទីគោរពនឹងជាទីមេត្រីសូមស្វាគមន៍សាជាថ្មីមកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះខ្ញុំសូមនិយាយអំពី Sony Xperia 10 II Mark ដែលជាទូរស័ព្ទដៃកម្រិតបង្គួរថ្មីដែលជាកូន flagship បន្ទាប់ពី Sony Xperia 1 II Mark ដែលបញ្ចេញលក់នៅប្រទេសកម្ពុជារបស់យើងតម្លៃខ្ទង់ $1000 ចំពោះ Sony Xperia 10 II Mark នេះវាមានរូបរាងតូចជាង Sony Xperia 1 II Mark បន្តិចហើយទូខ្លួនរបស់វានឹងជាប្រភេទកញ្ចក់ដូចគ្នាលក្ខណៈ premium ដូចគ្នានិងស្រដៀងគ្នាមែនទែនហើយអេក្រង់ក៏ជា Super AMOLED ដូចគ្នាបាទមុននឹងចូលដល់វីដេអូសូមអ្នកមកថ្មីជួយចុច Sub ដាក់សញ្ញាកណ្ដឹងខ្ញុំបាទម្នាក់មួយផង Let's go Sony គឺជាក្រុមហ៊ុនផលិតទូរស័ព្ទដៃដ៏ធំមួយរបស់ប្រទេសជប៉ុនក្រុមហ៊ុននេះធ្លាប់មានប្រជាប្រិយភាពខ្លាំងហើយថ្មីៗនេះក្រុមហ៊ុននេះបានបញ្ចេញទូរស័ព្ទដៃស៊េរី Flagship របស់ខ្លួនដែលមានឈ្មោះថា Sony Xperia 1 II Mark Xperia 1 II Mark គឺមានតម្លៃថ្លៃមែនតើដល់ទៅ $1200 ចំពោះតម្លៃក្នុងស្រុកខ្មែររបស់យើងតែបន្ទាប់ពី 1 II Mark វាក៏មាន Sony Xperia កម្រិតបង្គួរថ្មីមួយទៀតដែលមានតម្លៃខ្ទង់ 5 សន្លឹកវាគឺជាប្អូនរបស់ គឺ Xperia 10 II Mark គឺមានលក្ខណៈសម្បត្តិល្អច្រើនដែរមានកាមេរ៉ារបស់វានឹងគឺ 3 គ្រាប់ខាងក្រោយថតច្បាស់មិនចាញ់ 1 II Mark ប៉ុន្មាននោះទេប៉ុន្តែវាមានលក្ខណៈសម្បត្តិនិងកម្លាំងម៉ាស៊ីនរាងតូចជាង 1 II Mark ជា flagship បងរបស់វាបន្តិច 10 II Mark គឺមានរូបរាងតូចជាង 1 II Mark វាដូចជាទូរស័ព្ទដៃ mid range ប៉ុន្តែលក្ខណៈ flagship ទៅហើយ វាបំពាក់ជាមួយនឹងមុខងារការពារទឹកអាយក្រុស IP68 នឹងបានល្អហើយកាមេរ៉ារបស់វាក៏ថតច្បាស់ល្អវីដេអូថតដល់ 4K ប៉ុន្តែវាមិនមានមុខងារម៉ត់ល្អដូចជា 1 II Mark ដែលជាបងរបស់គាត់នោះទេចំពោះ Sony Xperia 10 II Mark មានទម្ងន់ខ្លួន 151 ក្រាមទូខ្លួនជាប្រភេទកញ្ចក់ Coming Gorilla Glass ទាំងមុខទាំងក្រោយប្រើប្រាស់បាន SIM ចំនួន 2 និងមានរន្ធបន្ថែម Memory នៅខាងក្រៅនិងអាយក្រុសការពារទឹក IP68 ពេញលេញ ចំពោះអេក្រង់របស់វាបំពាក់ដោយអេក្រង់ប្រភេទ OLED ដែលមានទំហំ 6 អ៊ីញ Resolution គឺ Full HD+ ហើយចំពោះកញ្ចក់ខាងមុខរបស់វានឹងមាន aspect ratio 21:9 និង 457 ppi density គឺល្អមែនទែន ចំពោះកម្លាំងម៉ាស៊ីនរបស់វាវិញ Sony Xperia 10 Mark II នេះគឺស្របដោយ Android 10 chipជាប្រភេទ Qualcomm Snapdragon 665 11 nanomet គឺ chip បង្គួរនោះទេ CPU ជាប្រភេទ Octa Core ដែលមានល្បឿន 1.8 GHz ហើយ GPU ជាប្រភេទ Adreno 610 ចំពោះ RAM របស់វាវិញទូរស័ព្ទដៃនេះគឺបំពាក់ដោយ RAM តូចមែនតើត្រឹមតែ 4GB នោះទេតែអង្គផ្ទុកទិន្នន័យ 128GB និងមានរន្ធសម្រាប់បន្ថែម Memory ដល់ 256GB ហើយចំពោះចំណុចកាមេរ៉ារបស់វាវិញវាមានកាមេរ៉ាខាងក្រោយបញ្ឆោតចុះក្រោមដូចជា Sony Xperia 1 II Mark បងរបស់គាត់ដែរគឺកាមេរ៉ាគោ 12 megapixel កម្រិត 2.0 ជា lens wide កាមេរ៉ាទី 2 8 megapixel កម្រិត 2.4 ជា telephoto និងកាមេរ៉ាទី 3 នឹង 8 megapixel កម្រិត 2.2 ជា ultra wide វាអាចថតវីដេអូកាមេរ៉ាក្រោយនឹងដល់ 4K និង 30 frame ចំពោះកាមេរ៉ាមុខវាមិនមែនជាទម្លុះអេក្រង់ឬមួយក៏ Infinity អីទេវាជាកាមេរ៉ាលាតដូចជា Samsung Galaxy Note 8 S9 នេះដែរគឺកាមេរ៉ានៅខាងលើគឺកែមនៅសល់ទូចដែរវាមានទំហំ 8 megapixel គឺវាអាចថតវីដេអូបានត្រឹមតែ 1080 និង 30 frame ចំពោះកាមេរ៉ាមុខតែប៉ុណ្ណោះវាមិនខ្លាំងដូចជាកណ្ដុងធំ Xperia 1 II Mark នោះទេលក្ខណៈសម្បត្តិម៉ាស៊ីនប៉ុណ្ណេះយើងអាចធ្វើការលេងហ្គេមដែលមានក្រាហ្វិកធំៗដូចជា PUBG Free Fire Mobile Legend Vainglory អីហ្នឹងគឺលេងបានបង្គួរល្មមហើយចំពោះ 1 II Mark ដែលជាបងរបស់គាត់ហ្នឹងគឺលេងបានខ្លាំងជាងដោយសារតែជាកម្ពុជា flagship ទូរស័ព្ទដៃនេះវាមិនសូវជាមានលក្ខណៈស្អាតនោះទេដោយវាជាប្រភេទទូរស័ព្ទដៃជ្រុងយើងដឹងហើយថា Sony មិនមែនជាក្រុមហ៊ុនចម្លងmodel ពីគេនោះទេគឺគាត់រក្សារសជាតិដើមដូចជា iPhone ដូចជា Samsung អញ្ចឹងគាត់ជាក្រុមហ៊ុនមេគាត់មិនងាយចម្លងចេញពីក្រុមហ៊ុនចិនឬក្រុមហ៊ុនផ្សេងៗនោះទេចំពោះកម្លាំងថ្មរបស់វាមិនមែនបំពាក់ថ្មធំនោះទេវាដូចជាអន់ចរិតបន្តិចហើយចំពោះ Sony Xperia 10 II Mark នេះវាអន់ជាងក្រុមហ៊ុន Oppo Vivo ឬក្រុមហ៊ុនចិនមួយចំនួនដែលមានតម្លៃ$100ជាងបំពាក់ដោយថ្មយក្ស 5000 មីលីអាំពីម៉ោងទូរស័ព្ទដៃនេះគឺមានទំហំថ្មត្រឹមតែ 3600 មីលីអាំពីម៉ោងប៉ុណ្ណោះវាគ្មានមុខងារសម្រាប់សាកថ្មខ្សែ wireless ឆាញ់នោះទេប៉ុន្តែវាមានល្បឿនសាកថ្មលឿន 18 វ៉ាត់រន្ធសាកថ្មប្រភេទ Type C ទូរស័ព្ទដៃនេះគឺមានរន្ធដោតកាស 3.5 មីលីម៉ែត្រអញ្ចឹងយើងងាយស្រួលក្នុងការស្ដាប់តន្ត្រីបានមិនញ៉ៃញ៉ៃដូចជាការតអាដាប់ដូចជាក្រុមហ៊ុន Oppoឬមួយក៏ក្រុមហ៊ុន iPhone Samsung អីនោះទេបាទចំពោះតម្លៃរបស់វាក៏មិនថោកណាស់ណាដែរវាមានតម្លៃដល់ទៅ$400ក្រាស់ជិត$500ឯណោះចំពោះទីផ្សារបរទេសហើយស្រុកខ្មែររបស់យើងគឺគាត់មិនទាន់ឈានជើងចូលមកដល់នោះទេដល់ត្រឹម Sony Xperia 1 II Mark ដែលជាបងរបស់គាត់ហ្នឹងបានឈានជើងមកដល់ហើយគឺតម្លៃកប់មែនទែនដល់ទៅ$1200មិនដឹងជាមានអ្នកទិញប៉ុណ្ណាអីប៉ុណ្ណីនោះទេដោយក្រុមហ៊ុនចិនហ្នឹងឬមួយក៏ក្រុមហ៊ុន Apple Samsung គេមានទូរស័ព្ទដៃដែលល្អជាងហើយតម្លៃរបស់គេក៏អាចធូរថ្លៃជាងដែរអញ្ចឹង Sony មិនប្រកាសថាលក់ដាច់ខ្លាំងនោះទេមិនប្រកាសថាចំណេញឬមួយក៏លុកទីផ្សារអាស៊ីយើងបានល្អនោះទេបាទវីដេអូបង្ហាញអំពីលក្ខណៈសម្បត្តិនិងតម្លៃ Sony Xperia 10 II Mark សូមបញ្ចប់ធំនឹងហើយមុននឹងចេញទៅសូមពុកម៉ែបងប្អូន Brother and Sister ទាំងអស់គ្នាជួយចុច Subscribe ដាក់សញ្ញាកណ្ដឹងខ្ញុំបានម្នាក់មួយផងក្រៅពីនេះខ្ញុំបាទសូមជម្រាបសួរជួបគ្នានៅវីដេអូក្រោយបាយបាយ